នាយករដ្ឋមន្ត្រីថ្មីកម្ពុជាមានមហិច្ឆតាដឹកនាំប្រទេសនិងលើកស្ទួយមោទនភាពឲ្យឈានកាន់តែដូចសម័យអង្គរបាទប្រិយមិត្តនៅពេលដែលយើងបានឮក៏ដូចជាបានឃើញអំពីមហិច្ឆតាដ៏អស្ចារ្យរបស់ប្រមុខដឹកនាំកម្ពុជាយើងដែលទើបតែទទួលបានតំណែងជានាយករដ្ឋមន្ត្រីថ្មីគឺពិតជាធ្វើឲ្យយើងភ្ញាក់ផ្អើលមែនទែនអេតមីនគិតថាប្រជាពលរដ្ឋជាច្រើនប្រកាសជាមានក្តីរំពឹងក៏ដូចជាអំណរសប្បាយខ្លាំងមែនទែននៅពេលដែលបានឃើញក៏ដូចជាបានដឹងអំពីមហិច្ឆតាដែលប្រមុខកម្ពុជាយើងបានបង្ហាញក៏ដូចជាលើកស្ទួយប្រទេសឲ្យកាន់តែខ្ពស់ទៅមុខទៀតនោះដូច្នេះសូមចូលរួមតាមដានស្ដាប់នៅព័ត៌មានលម្អិតទាំងអស់នេះរាជធានីភ្នំពេញបន្ទាប់ពីចូលកាន់តំណែងជានាយករដ្ឋមន្ត្រីថ្មីនៃកម្ពុជាបានមានមហិច្ឆតាឲ្យប្រទេសរីកចម្រើនថែមទៀតព្រមទាំងលើកស្ទួយមោទនភាពជាតិឲ្យឈានដល់កម្រិតឡើងដូចសម័យអង្គរតាមរយៈសន្ទរកថាថ្លែងក្នុងឱកាសដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីលើកដំបូងនាថ្ងៃទី24ខែសីហាឆ្នាំ2023ឯកឧត្តមនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកឡើងថាកន្លងមកយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណទាំង4ដំណាក់កាលអាចត្រូវបានចាត់ទុកជាដំណាក់កាលមួយនៃការកសាងជាតិដោយផ្ដោតសំខាន់ទៅលើការស្ដារនិងការកសាងប្រទេសដែលទើបងើបចេញពីសង្គ្រាមការរក្សាសុខសន្តិភាពនិងសណ្ដាប់ធ្នាប់សង្គមការធ្វើសមាហរណកម្មនៅក្នុងរចនាសម្ព័ន្ធនិងនិមាត្របណ្ណកម្មតំបន់និងសកលការអភិវឌ្ឍនិងការរក្សាស្ថិរភាពសេដ្ឋកិច្ចនិងសង្គមនិងការប្រឹងប្រែងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋជាមួយគ្នានោះដែរឯកឧត្តមនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាបានលើកឡើងថាឈរលើមូលដ្ឋាននៃសមិទ្ធផលដែលសម្រេចក្នុងរយៈពេល25ឆ្នាំកន្លងមកនិងការពិនិត្យវាយតម្លៃនិន្នាការតំបន់និងសកលជាមួយនឹងការប្រមើលមើលទៅមុខ25ឆ្នាំសម្ដៅឆ្លើយតបនឹងគោលបំណងប្រាថ្នារបស់ពលរដ្ឋឆ្ពោះសម្រេចនៅចក្ខុវិស័យឆ្នាំ2050រាជរដ្ឋាភិបាលដាក់ចេញយុទ្ធសាស្ត្របញ្ជាកម្មដើម្បីជំរុញកំណើនសេដ្ឋកិច្ចកំណើនការងារធានាសមធម៌បង្កើនប្រសិទ្ធភាពនិងរក្សាចារិយាភាពនៅចំពោះមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលថ្មីឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានគូបញ្ជាក់ថាក្នុងក្របខ័ណ្ឌនៃការគិតគូរជារួមខាងលើសម្រាប់រយៈពេល5ឆ្នាំដំបូងក្នុងនីតិកាលទី7នៃរដ្ឋសភារាជរដ្ឋាភិបាលបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ជាកោនដំណាក់កាលទី1ដើម្បីកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចារិយាភាពដោយយោងទៅលើភាពចាំបាច់ជាក់ស្ដែងក្នុងទិដ្ឋភាពសំខាន់ដូចខាងក្រោម1ភាពចាំបាច់ក្នុងការបន្តពង្រឹងនិងពង្រីកសមិទ្ធផលនានាដែលរាជរដ្ឋាភិបាលសម្រេចបានក្នុងនីតិកាលកន្លងមកក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណទាំង4ដំណាក់កាល2ភាពចាំបាច់ក្នុងការបន្តកែទម្រង់ស្ថាប័ននិងអភិបាលកិច្ចសម្រេចបាននៅរដ្ឋបាលសាធារណៈមួយដែលមានសមត្ថភាពខ្ពង់ខ្ពស់ឆ្លាតវៃនិងស្អាតស្អំហើយបំពេញការងារនៅក្នុងជីវភាពនៃប្រព័ន្ធទូអង្គតែមួយ3ភាពចាំបាច់ក្នុងការបន្តការកសាងនិងពង្រឹងមូលដ្ឋានគ្រឹះសម្រាប់ជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមផ្ដោតសំខាន់លើការកសាងនូវមូលធនមនុស្សរឹងមាំ4ភាពចាំបាច់ក្នុងការបង្កើនការធ្វើវិធូតកម្មសេដ្ឋកិច្ចនិងភាពប្រកួតប្រជែងរបស់កម្ពុជានៅក្នុងការកសាងភាពធន់ទៅនឹងការប្រែប្រួលនៃកត្តាសង្គមនិងកត្តាបរិស្ថានធម្មជាតិ5ភាពចាំបាច់ក្នុងការដាក់ចេញនូវរបៀបវារៈគោលនយោបាយសង្គមសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយមួយនៃកម្មវិធីនយោបាយរបស់រដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដើម្បីកសាងមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់បន្តដំណើរឈានទៅសម្រេចនៅចក្ខុវិស័យកម្ពុជាឆ្នាំ2050